ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសេចក្តីបន្តទៀតហើយថ្ងៃនេះខ្ញុំសូមលើកយកពាក្យនិងឃ្លាសំខាន់សំខាន់ទាក់ទងនឹងការបោះឆ្នោតមកបង្ហាញអ្នកទាំងអស់គ្នាដើម្បីនៅពេលដែលអានកាសែតឬក៏អានព័ត៌មានទាក់ទងនឹងការបោះឆ្នោតយើងអាចយល់បានច្បាស់ជាងមុនអូខេអញ្ចឹងពាក្យទី1គឺពាក្យ General Election General Election បើប្រែថាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រ General Election National Election National Election បើប្រែថាការបោះឆ្នោតជាតិអញ្ចឹង National Election និង General Election ទោះបីជាបកប្រែអញ្ចឹងខុសគ្នាបន្តិចមែនប៉ុន្តែអត្ថន័យរបស់វាគឺមានន័យដូចគ្នាគឺការបោះឆ្នោតជាតិឬក៏ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រដូចគ្នាCommune election commune election ការបោះឆ្នោតឃុំសង្កាត់ commune election ការបោះឆ្នោតឃុំសង្កាត់ presidential election presidential election បើប្រែថាការបោះឆ្នោតជ្រើសរើសប្រធានាធិបតីប្រទេសដែលអត់មានស្ដេចដូចជាអាមេរិកដូចជាប្រទេសមួយចំនួនដែលអត់ស្ដេចគេប្រើគេជ្រើសរើសប្រធានាធិបតីព្រោះគេអត់មាននាយករដ្ឋមន្ត្រីទេអញ្ចឹងគេហៅ presidential electionballot box ballot box ហាប់ឆ្នោតដែលយើងបោះឆ្នោតហើយយើងដាក់ចូលហ្នឹងគេហៅថា ballot box ហាប់ឆ្នោត ballot booth ballot booth បើប្រែថាបន្ទប់បោះឆ្នោតអាបន្ទប់មួយមួយដែលយើងចូលទៅបោះឆ្នោតហ្នឹងគេហៅថា ballot booth ballot booth ballot paper ឬក៏ vote ballot paper បើប្រែថាសញ្ញាឆ្នោត vote ក៏បកប្រែថាសញ្ញាឆ្នោតដែរវាជានាមណា ballot paper ឬក៏ vote polling station polling station បកប្រែថាការិយាល័យបោះឆ្នោត polling station យ៉ាង polling station ការិយាល័យបោះឆ្នោត secret voteSecret vote secret vote នឹងបកប្រែថាការបោះឆ្នោតដោយសម្ងាត់ secret vote ការបោះឆ្នោតដោយសម្ងាត់ vote បកជាកិច្ចសព្ទបកប្រែថាបោះឆ្នោតបើជានាមបកប្រែថាសញ្ញាឆ្នោតឬក៏ការបោះឆ្នោត vote ជាកិច្ចសព្ទបកប្រែថាបោះឆ្នោតជានាមបកប្រែសញ្ញាឆ្នោតឬក៏បោះឆ្នោត electបើថាបោះឆ្នោតជ្រើសរើសឬក៏ជ្រើសតាំងឧទាហរណ៍ថាខ្ញុំបោះឆ្នោតឲ្យលោកកគណៈបកកអញ្ចឹង I elect គណៈបកកឬក៏ Mr. កអីចឹងទៅមួយទៀតគឺបើសិនជាបើថាជ្រើសតាំងឧទាហរណ៍ថាវាអាចជាការបោះឆ្នោតរើសប្រធានក្រុមអាចជាការបោះឆ្នោតជាតិឧទាហរណ៍អញ្ចឹងទៅអញ្ចឹងបើការបោះឆ្នោតជាជ្រើសប្រធានក្រុមយើងថាគឺជ្រើសតាំងโอเคអញ្ចឹងខ្ញុំជ្រើសតាំងមានន័យថាមានគ្នាច្រើនយើងបោះឆ្នោតជ្រើសដើម្បីតាំងអ្នកណាមួយជាអ្វីមួយគេហៅថា elect អញ្ចឹង election ជានាមរបស់ពាក្យ elect គឺបកប្រែថាការបោះឆ្នោត ballot បកប្រែថាបោះឆ្នោតដូចគ្នាណា ballot បកប្រែថាបោះឆ្នោតដែរឬក៏បកប្រែថារាប់សញ្ញាឆ្នោតគេហៅថា ballot បើជានាមបកប្រែថាសញ្ញាឆ្នោតអញ្ចឹងpoll បបប្រែស្ទងមតិជានាមបបប្រែស្ទងមតិ poll ជាកិច្ចសព្ទឬក៏បោះឆ្នោតស្ទងមតិឬក៏ការបោះឆ្នោតណា poll បបប្រែថាការស្ទងមតិឬក៏ការបោះឆ្នោតស្ទងមតិឬក៏ការបោះឆ្នោតបើជាកិច្ចសព្ទបបប្រែថាបោះឆ្នោតអញ្ចឹងពាក្យបោះឆ្នោតមានន័យមានច្រើនណាអញ្ចឹងពាក្យបោះឆ្នោតបបប្រែថាអាចពាក្យ vote អាចពាក្យ elect អាចពាក្យ pollអាចពាក្យballot អញ្ចឹងចំណែកឯសញ្ញាឆ្នោត vote ក៏ជាសញ្ញាឆ្នោតballot ក៏ជាបកប្រែថាសញ្ញាឆ្នោតហើយ poll នេះក៏បកប្រែថាជាសញ្ញាឆ្នោតដែរអញ្ចឹងអ្នកនរគ្នាកត់ផងណាដើម្បីឲ្យចាំព្រោះខ្ញុំដាក់នេះត្រង់សំញាំបន្តិចសូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់mandate បើប្រែថា mandate បើប្រែថាអាណត្តិអូខេ mandate បើប្រែថាអាណត្តិ political party បើប្រែថាគណៈបកនយោបាយ political party គណៈបកនយោបាយ
ruling party ruling party បបប្រែថាគណៈបកកាន់អំណាចពាក្យ rule rule ជាកិច្ចសັບបបប្រែថាគ្រប់គ្រងឬក៏កាន់អំណាចឬក៏ត្រួតត្រាកៅ ruling party គណៈបកកាន់អំណាច opposition partyopposition party គេហៅថាគណបកប្រឆាំងឬក៏គណបកជំទាស់អានបើសិនជានៅប្រទេសគេគេប្រើតែពាក្យ opposition ទេគេប្រើមិនបាច់ប្រើពាក្យ party ទេគេប្រើពាក្យ opposition ហ្នឹងបើប្រែថាគណបកប្រឆាំងឬក៏គណបកជំទាស់ election campaign បើប្រែថាយុទ្ធនាការឃោសនាបោះឆ្នោត election campaign យុទ្ធនាការឃោសនាបោះឆ្នោតឬក៏ការឃោសនាបោះឆ្នោតអីចឹងទៅCandidate បើប្រែថាបេក្ខជន Candidate បើថាបេក្ខជន Prime Minister Candidate សំដៅ Prime Minister Candidate បើប្រែថាបេក្ខភាពនាយករដ្ឋមន្ត្រីណា Prime Minister Candidate បេក្ខភាពនាយករដ្ឋមន្ត្រីពាក្យ Prime Minister Candidate បើប្រែថាបេក្ខភាពនាយករដ្ឋមន្ត្រីPresidential candidate បេក្ខភាពប្រធានាធិបតី Presidential candidate Nominee បប្រែថាអ្នកដែលត្រូវគេជ្រើសរើសឲ្យចូលឈ្មោះអ្នកដែលត្រូវគេជ្រើសរើសឲ្យចូលឈ្មោះឧទាហរណ៍ថាអញ្ចឹងនៅក្នុងបកនេះមួយមួយមានអ្នកដែលចង់ចូលឈ្មោះឬក៏មានសមត្ថភាពក្នុងការចូលឈ្មោះជាបេក្ខភាពនាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីជាច្រើនអញ្ចឹងដូចឥឡូវខ្ញុំឧទាហរណ៍នៅប្រទេសអាមេរិកចុះអញ្ចឹងកាលពីគណៈបកប្រជាធិបតេយ្យគេបានជ្រើសរើសអ្នកស្រី Hillary Clinton ដើម្បីឲ្យចូលជាបេក្ខភាពប្រធានាធិបតីរបស់គណៈបកប្រជាធិបតេយ្យចំណែកឯគណៈបកសាធារណរដ្ឋគេបានជ្រើសរើសលោក Donald Trumpអញ្ចឹងលោកដូណាល់មកចូលឈ្មោះជាប្រធាននៃបេក្ខភាពប្រធានាធិបតីអញ្ចឹងអ្នកទាំងពីរហ្នឹងមុនដំបូងមិនមែនតែអ្នកទាំងពីរហ្នឹងទេមានគ្នាច្រើនអញ្ចឹងគេជ្រើសរើសម្ដងតិចម្ដងតិចរហូតដល់ចុងក្រោយគេគាត់ខ្លាចជាបេក្ខភាពតែម្នាក់គត់នៃបកហ្នឹងអញ្ចឹងពួកគាត់ហ្នឹងគេហៅថា nominee ណាគេហៅអ្នកដែលត្រូវបានគេជ្រើសរើសឲ្យចូលឈ្មោះ National Election Committee បើប្រែថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬក៏គណៈកម្មការរៀបចំការបោះឆ្នោតជាតិណាយើងបកប្រែមកវិញពីក្រោយវិញណា National Election Committee បកប្រែថាគណៈកម្មការរៀបចំការបោះឆ្នោតជាតិប៉ុន្តែភាសាខ្មែរយើងយើងប្រើពាក្យជាតិមុនអញ្ចឹងបកប្រែគណៈកម្មការជាតិរៀបចំការបោះឆ្នោត Registration ការចុះឈ្មោះអូខេ Registration for vote ការចុះឈ្មោះបោះឆ្នោត Observer អ្នកអង្កេតការ Observer អ្នកអង្កេតការមកពី Observe នឹងគឺជាកិច្ចសັບបប្រែអង្កេតការដល់ពេល Observer អ្នកអង្កេតការដល់ National Observer អ្នកអង្កេតការជាតិ National Observer អ្នកអង្កេតការជាតិ International Observer បើអ្នកអង្កេតការអន្តរជាតិអូខេឥឡូវ clear ម្ដង line up at a polling station line up បើប្រែថាឈរជាជួរ at a polling station បើនៅកន្លែងបោះឆ្នោតមានន័យថាគាត់ឈរតម្រង់ជួរដើម្បីជាជួរដើម្បីតម្រង់ទៅបោះឆ្នោតអញ្ចឹងអ្នកណាមកមុនចូលបោះឆ្នោតមុនអញ្ចឹងណា line up at a polling station polling station បើប្រែថាការិយាល័យបោះឆ្នោតអញ្ចឹង line up at a polling station បើប្រែឈរជាជួរឬក៏ឈរតម្រង់ជួរដើម្បីចូលទៅបោះឆ្នោតនៅក្នុងការិយាល័យបោះឆ្នោតឬក៏អ្នកខ្លះបើប្រែថាស្ថានីយ៍បោះឆ្នោតអីចឹងទៅណាfine ហើយនឹង give a fine ឬក៏ give a penalty បើប្រែថាផាកពិន័យនៅប្រទេសគេពេលខ្លះគេមានការផាកពិន័យតទៅនឹងការបោះឆ្នោតអញ្ចឹងផាកពិន័យអង់គ្លេសថា fine ឬក៏ give a fine ឬក៏ give a penalty បីហ្នឹងមានន័យដូចគ្នាណា to fine to give a fine ឬក៏ to give a penalty បើប្រែថាផាកពិន័យ count vote ជានាមបើប្រែថារាប់សញ្ញាឆ្នោតសំទោស count vote បើប្រែថារាប់សញ្ញាឆ្នោតមិនមែននាមទេ count vote បើប្រែថារាប់សញ្ញាឆ្នោត
campaign campaign បបប្រែថាធ្វើយុទ្ធនាការឬក៏យុទ្ធបើជានាមបបប្រែថាយុទ្ធនាការណា campaign forbid forbid បបប្រែថាហាមឃាត់បើនេះបើជានាមបបប្រែថាការហាមឃាត់ណា forbid election day ស្មើនឹង polling day ថ្ងៃបោះឆ្នោតelection day និងពាក្យ polling day បើប្រែថាថ្ងៃបោះឆ្នោតនៅប្រទេសយើងភាគច្រើនគេប្រើ election day ប៉ុន្តែពេលខ្លះក៏គេប្រើក្នុងការអានកាសែតយើងឃើញនឹងឃើញពាក្យ polling day ឬក៏ election day អត់ទៀងទេអាស្រ័យទៅអ្នកទៅសេ My school is turned into a polling station កុមារម្នាក់គាត់ប្រាប់ម៉ាក់គាត់ថាម៉ាក់ My school is turned into a polling stationអញ្ចឹងបបប្រែថាសាលារបស់ខ្ញុំត្រូវបានគេយកទៅប្រើជាការិយាល័យរបស់ឆ្នោតឬក៏សាលារៀនរបស់ខ្ញុំត្រូវបានគេបំលែងទៅជាការិយាល័យរបស់ឆ្នោតណា My school is turned into អញ្ចឹង a polling station អញ្ចឹងក្នុងនាមយើងអ្នកបបប្រែពាក្យ turn into កន្លែងនេះបបប្រែថាយកទៅប្រើជាឬក៏ប្រើជាឬក៏បំលែងជាក៏បានដែរណាគេហៅថា turn intovote by គេបកប្រែថាការទិញសញ្ញាឆ្នោតអញ្ចឹង by នឹងជានាមណាជានាមហើយ vote នឹងជាបកប្រែថាការទិញសញ្ញាឆ្នោតណា vote by ការទិញសញ្ញាឆ្នោត intimidation បកប្រែថាការគំរាមកំហែងឬក៏ការធ្វើឲ្យភ័យខ្លាច intimidation ការគំរាមកំហែងឬក៏ការធ្វើឲ្យភ័យខ្លាចdisinformation ពាក្យ disinformation បកប្រែថាព័ត៌មានមិនពិតឬក៏ដំណឹងមិនពិត disinformation vote fraud fraud បកប្រែថាការបន្លំអញ្ចឹង vote fraud បកប្រែថាការបន្លំសញ្ញាឆ្នោតឬក៏ការលួចបន្លំសញ្ញាឆ្នោតហ្នឹងគេហៅ vote fraud vote mark អាទឹកខ្មៅដែលសញ្ញាសម្គាល់នៅលើដៃយើងនៅពេលដែលយើងបោះឆ្នោតយើងជាលក់នឹងគេហៅថា vote mark ទឹកខ្មៅសម្គាល់ថាបានបោះឆ្នោតអាទឹកខ្មៅដែលយើងប្រឡាក់ដៃយើងហ្នឹងគេហៅថា vote mark ដែលជាលក់ដៃហ្នឹង free and fair election អញ្ចឹងបើប្រែវាក្រោយទៅវិញការបោះឆ្នោតដោយសេរីនិងយុត្តិធម៌free and fair election ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ win by fraud បើប្រែថាឈ្នះដោយការបន្លំឬក៏ឈ្នះដោយការលួចបន្លំ win by fraud international community សហគមន៍អន្តរជាតិណា international community សហគមន៍អន្តរជាតិ intervention ការធ្វើអន្តរាគម intervention ការធ្វើអន្តរាគម debate បែបការពិភាក្សាតទល់ឬក៏ការជជែកវែកញែកនៅប្រទេសគេខ្ញុំអាសាមើលប្រទេសអាមេរិកប្រទេសអង់គ្លេសគេតែងតែប្រកួតប្រជែងការបោះឆ្នោតគឺគេឲ្យបេក្ខភាពប្រធានាធិបតីនឹងឈោតតាំងគ្នាទៅចែកពីរឿងយុទ្ធសាស្ត្រនៃការធ្វើរៀបចំប្រទេសជាតិឬក៏ដឹកនាំប្រទេសជាតិឬក៏ផែនការខាងមុខដែលគេនឹងត្រូវបើសិនជាជាប់ឆ្នោតតើគេធ្វើយ៉ាងម៉េចខ្លះហើយគេមានវិធីសាស្ត្រយ៉ាងម៉េចខ្លះហើយអ្វីខ្លះគេគួរគេធ្វើបន្តអ្វីខ្លះដែលគេមិនគួរធ្វើហ្នឹងគេហៅថា debate ការពិភាក្សាតទល់ឬការទៅចែកវែកញែកដល់ពេលទៅចែកវែកញែកអញ្ចឹងធ្វើឲ្យប្រជាពលរដ្ឋនឹងឃើញថាអូខេម្នាក់នឹងគិតកម្រិតណាគិតដល់ណាមើលឃើញអីហើយត្រូវនៅអ្វីដែលខ្លួនគិតថាគួរតែធ្វើអញ្ចឹងអត់អញ្ចឹងណា dissolve រំលាយណា dissolve រំលាយវាអាចរំលាយគណៈបកវាអាចរំលាយសភាឡើង dissolve the party រំលាយគណៈបក dissolve the parliament ឬក៏ dissolve the assembly រំលាយសភាណា dissolution ជានាមរបស់ dissolve បែរថាការរំលាយណា dissolution of parliament ការរំលាយការរំលាយបែកសភាណាការរំលាយសភា politician អ្នកនយោបាយ
politician អ្នកនយោបាយអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទ